វីដេអូបង្រៀនវាបើកពីមើលលឿនមើលវ៉ាន់ណាបាទបាទណាមើលវ៉ាន់នេះជាចំណាំតាមវ៉ាន់ហ្នឹងហើយផ្ទះអាឡេលេខ11បាទគ្នាតែមានវ៉ាន់មកបាទទីញាត់បងប្អូនមរៀលបាទខ្ញុំចឹងខ្ញុំរើចឹងបាទបាទមានមរៀលបាទគឺមរៀលបាទមើលច្បាស់មើលច្បាស់បាទមើលច្បាស់មរៀលអត់ធូរក៏ហក់ដែរបាទវ៉ាន់គឺមើលអញ្ចឹងមើលអាចណូតនេះហើយនឹងលេខ11នៅបាទបាទបាទនោះគឺវ៉ាន់មរៀលបាទមរៀលបងប្អូនមរៀលបងប្អូនមិនបាទសហទេបាទសែសែម្នាក់មួយណាបាទស្រឡាញ់ប្លែកលេខស្រឡាញ់ប្លែកលេខបាទឲ្យគ្រប់លោកបានដឹងហ្នឹងគ្រប់លោកវាចាំងបងចាំងបាទបុកស្រង់ប៉ិនមើលឲ្យខ្ញុំតរោអីរង្វាន់ម៉ូតូរង្វាន់អីខ្ញុំគង់សងព្រេងដែរទេបាទបាទអរគុណយ៉ាងណាគុណច្រើននៅតែអបសាសនា